បាទសូមអនុញ្ញាតគ្រប់ជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាបាទថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទទៀតហើយនៅវីដេអូថ្មីបាទនៅ Channel សូរិយាផលិត Channel យួននៅថ្ងៃទី24ខែ6ឆ្នាំ2025បាទអញ្ចឹងណាបងប្អូនដល់គាត់ចូលមើលវីដេអូខ្ញុំបាទហើយបាទបងប្អូនក៏កុំភ្លេចបាទជួយ like និងជួយ share និងចុច Subscribe ក៏ដូចជាចុចរូបញ៉ាកណ្ដឹងឲ្យខ្ញុំម្នាក់មួយផងបាទដើម្បីពុកម៉ែបងប្អូននឹងទទួលបានវីដេអូថ្មីថ្មីពីខ្ញុំបាទមុនគេបាទជារៀងរាល់ថ្ងៃពី Channel សូរិយាពលិឆ្នោតយួនបាទបើសិនជាបងប្អូនគាត់ចង់បានលេខបញ្ជាក់ពុះបញ្ជាក់ម៉ោងបាទពីខ្ញុំបាទហ្នឹងបងប្អូនអាចធ្វើការត្រាក់ត្រងមកបានចំពោះខាងខ្ញុំបាទគឺមានតម្រុយពីរវេនបាទមានម៉ោង4:30នាទីនិងម៉ោង6:30នាទីបើសិនជាបងប្អូនគាត់ចង់មកលេខ free បើលេខឲ្យមិនជូនសកលណាបងប្អូនអាចចូលមើល channel YouTube បានបាទពីព្រោះលេខក្នុង YouTube ហ្នឹងគឺខ្ញុំដាក់ឲ្យទៅជាគឺជាលេខ free ទេបងប្អូនបាទបងប្អូនគាត់ស្រឡាញ់ពេញចិត្តលេខមួយណាអីបាទគាត់អាចជ្រើសយកយកទៅផ្សងសំណាងបានបាទអញ្ចឹងយើងក៏កុំឲ្យខាតពេលវេលាយូរបងបាទសូមបញ្ជាក់បាទបាទចំពោះលេខ free សិនបាទថ្ងៃទី23ខែ6ឆ្នាំ2025បាទបាទអញ្ចឹងចំណែកលេខអូថ្ងៃនេះខ្ញុំឲ្យអូ6និង20បាទ6និង20នៅវេលាម៉ោង4:30នាទីហ្នឹងបាទគឺគាត់ចូលខ្ទង់6បងប្អូនបាទបាទចំណែកនៅម៉ោង6វិញបាទចំពោះម៉ោង6:30នាទីហ្នឹងខ្ញុំឲ្យអូ6និង20មកគឺគាត់ចូលខ្ទង់6ដដែលបាទបាទនិយាយទៅចំពោះលេខអូថ្ងៃនេះគឺចូលទាំងពីរវេនហ្នឹងបងប្អូនបាទបាទចំណែកលេខពិសេសវិញបាទចំពោះលេខពិសេសថ្ងៃនេះខ្ញុំឲ្យ84 39 08បាទថ្ងៃនេះនៅម៉ោង4:30នាទីហ្នឹងចំពោះម៉ោង4គឺអត់មានចូលទេបាទបាទចំណែកនៅម៉ោង6វិញបាទចំពោះម៉ោង6:30នាទីហ្នឹងគឺបងប្អូនគាត់ចូលចំមកក្របបងប្អូនដែលគាត់យកលេខ free ក្នុង YouTube គឺហេងកប់សេរីបងប្អូនបាទខ្ញុំឲ្យ08វាចេញ08ចំតែម្ដងបាទគឺអត់មានឡើងចុះទេបងប្អូនបាទគឺចេញចំបាទដែលបងប្អូនដែលគាត់យកលេខ free បាទដែលគាត់ហេងបាទគាត់ហេងចឹងហើយបាទគាត់កុំភ្លេចបាទជួយ like និងជួយ share ខ្ញុំបាទម្នាក់មួយម្នាក់មួយផងបាទបាទចំណែកដល់បងប្អូនដែលគាត់ឆាតឬក៏ខលមកខ្ញុំបាទបាទចំពោះថ្ងៃនេះនៅវេលាម៉ោង4:30នាទីហ្នឹងចំពោះលេខបុកពុកក្រោមថ្ងៃនេះគឺវាគ្រាន់តែចូលខ្ទង់ទេបងប្អូនបាទចំពោះម៉ោង4បាទខ្ញុំឲ្យ5ដែរខ្ញុំឲ្យ5 7វាចេញ56 55បាទនិយាយទៅគឺ57ហ្នឹងគឺមកចេញយប់បងប្អូនបាទនិយាយទៅស្ដាយមែនតើបាទខ្ញុំឲ្យនៅម៉ោង4ដែរបងប្អូនបាទប៉ុន្តែវាមកចេញម៉ោង7ម៉ោង6ទាំងអស់បងប្អូនបាទអញ្ចឹងខ្ញុំសង្ឃឹមថាថ្ងៃស្អែកបាទនឹងមានលេខល្អៗទៀតបងប្អូនបាទសម្រាប់ដែលបងប្អូនគាត់ចង់បានបាទគាត់អាចធ្វើការទៅតំណមកខ្ញុំបាទបានបាទបាទអញ្ចឹងចំពោះការទិញតថ្ងៃនេះខ្ញុំអត់មានតែប៉ុណ្្នឹងទេបាទអញ្ចឹងខ្ញុំមកធ្វើការឲ្យលេខព្រីថ្ងៃថ្មីបាទថ្ងៃទី24ខែ6ឆ្នាំ2025អញ្ចឹងចំណែកលេខអូថ្ងៃនេះបាទខ្ញុំឲ្យអូបាទខ្ញុំឲ្យអូ8បាទឲ្យអូ8និង30ចំណែកលេខពិសេសវិញបាទខ្ញុំឲ្យបាទចំពោះលេខពិសេសខ្ញុំឲ្យបាទ84បាទ84និង6បាទ69និង22បាទចំណែកបីលេខហ្នឹងខ្ញុំឲ្យ8 22គុណបាទបើសិនជាបងប្អូនគាត់ចង់បានលេខបញ្ជាក់ប៉ុស្តិ៍ជាម៉ោងពីខ្ញុំបាទបងប្អូនអាចធ្វើការតំណមកបានតាមរា Facebook រាដល់ clear វេលាឆ្នោតយួនឬក៏បងប្អូនចង់តំណតាមលេខទូរស័ព្ទវិញ088 5183 503មកចំណែកសគុណគឺត្រូវយើងតាមសទ្ធាទេបាទបាទអញ្ចឹងវីដេអូនេះខ្ញុំមិនមានតែប៉ុណ្្នឹងទេបាទអញ្ចឹងចាំជួបគ្នាវីដេអូថ្មីថ្ងៃស្អែក